អ្នកដែលលោកខែអាចជួយនៅម្ដុំផ្សារសំហាន់នៅតែស្គាល់អ្នកស្រីត្រីដាណាហើយមិននឹកស្មានថាជីវិតរបស់អ្នកស្រីគឺផ្លាស់ប្ដូរបែបនេះនោះឡើយចាចឹងសម្រាប់ព័ត៌មាននេះក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណេះអរគុណចំពោះការតាមដានទស្សនារបស់អស់លោកអ្នកចាមានជាពាក្យអ្វីអាចខមមិននៅខាងក្រោមវីដេអូបានសូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយៗទៀត